បងប្អូនព័ត៌មានមួយនេះល្អខ្លាំងមែនទែនសម្រាប់កម្ពុជាយើងណាកុំភ្លេចជួយ share ទាំងអស់គ្នាឲ្យប្រជាជនខ្មែរយើងបានដឹងបានឮនិងបានឃើញជាពិសេសឲ្យប្រជាជនចៅសៀមបានឃើញតែម្ដងចាកាលពីម្សិលមិញ CC ថាបានផ្សាយថាទស្សនកិច្ចរបស់ប្រធានាធិបតីបារាំងលោកម៉ាក្រុងមកកម្ពុជានាចុងឆ្នាំនេះនឹងបើកទំព័រថ្មីនៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជាបារាំងប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងនឹងធ្វើដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅប្រទេសកម្ពុជានាខែវិច្ឆិកាឆ្នាំ2026ខាងមុខនេះនេះគឺជាដំណើរទស្សនកិច្ច60ឆ្នាំបន្ទាប់ពីដំណើរទស្សនកិច្ចរបស់ឧត្តមសេនីយ៍ឆាលដឺហ្គោលនិងជាង30ឆ្នាំបន្ទាប់ពីដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីហ្វ្រង់ស្វើមីតេរ៉ង់កម្ពុជាចាត់ទុកទស្សនកិច្ចប្រធានាធិបតីបារាំងលោកម៉ាក្រុងមកកម្ពុជានាចុងឆ្នាំនេះនឹងបើកទំព័រថ្មីនៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងបារាំងអបអរសាទរកម្ពុជាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការ share វីដេអូមួយនេះដើម្បីរីករាយជាមួយគ្នាណោះបងប្អូន។